ក្រុមแมนซิตี้បានលេងស្មើទៅនឹងក្រុមអាសេណាល់ក្នុងលទ្ធផល2-2ស្របពេលដែលកីឡាករហាឡែនធ្វើបានគ្រាប់ទី100ជាមួយនឹងមីខៀវManchester City និងកំភ្លើងធំ Arsenal បានចែកគ្នាម្នាក់មួយពិន្ទុតាមរយៈបញ្ចប់ក្នុងលទ្ធផលស្មើគ្នា2-2នៃយប់មិញក្នុងក្របខ័ណ្ឌ Premier League សប្តាហ៍ទី5ជើងទី1គ្រាដែលខ្សែប្រយុទ្ធ Erling Haaland រកបានគ្រាប់ជាង100ផងដែរជាមួយក្រុមការពារតម្លៃជើងឯកលីកតាមការចេញផ្សាយដោយគេហទំព័រកីឡា BBC នៅថ្ងៃនេះបានឲ្យដឹងថាការប្រកួតដែលត្រូវបានធ្វើឡើងនៅកីឡដ្ឋាន Etihad រវាងក្រុមលេខ1និងលេខ2នៃរដូវមុនបានបញ្ចប់ទៅដោយលទ្ធផលស្មើគ្នា2-2ដែលជាការខកខានរបស់បាន3ពិន្ទុជាលើកដំបូងផងដែរក្នុងចំណោម5ប្រកួតនាដើមរដូវកាលថ្មីនេះរបស់ City ក៏ប៉ុន្តែការលេងស្មើលើកទី2របស់ក្រុមលោក Michael Arteta ក្នុងលីកជាមួយគ្នានេះខ្សែប្រយុទ្ធអន្តរជាតិ Noah Haaland ក៏រកបានមួយគ្រាប់បាល់ឆាកក្រោយចាប់ផ្ដើមលេងទៅបាន9នាទីនិងជាគ្រាប់បាល់ទី100របស់គេផងដែរពីការចូលលេងបាន105ប្រកួតជាមួយ Man City ទៀតផងក្នុងរយៈពេលជាង2ឆ្នាំមកនេះ Haaland បានក្លាយជាកីឡាករទី4ដែលរកបានចាប់ពី100គ្រាប់ឡើងដែលស្ថិតក្រោមការបង្វឹកដោយលោក Pep Guardiola បន្ទាប់ពី Messi រកបាន211គ្រាប់ Sergio រកបាន124គ្រាប់និង Raheem Sterling រកបាន120គ្រាប់